សូមជូនព័ត៌មានកំសាន្តរបាំខ្មែរយើងកាន់តែល្បីរន្ទឺរបាំអប្សរារបស់ខ្មែរយើងស្អាតណាស់ទន់ភ្លន់សុភាពថ្លៃថ្នូរនិងស្រស់ស្អាតរបាំអប្សរារាជារបាំព្រះរាជទ្រព្យនិងជាបេតិកភណ្ឌអរូបីពិភពលោករបាំនេះមានចង្វាក់រាំទន់ភ្លន់សមសួនរស់រវើកបង្ហាញពីអារម្មណ៍ស្ងប់ស្ងាត់គ្មានទុក្ខកង្វល់ញញឹមរាក់ទាក់ប៉ុន្តែរឹងប៉ឹងមុំមួននិងមានចរិតជ្រៀតជ្រៅកាយវិការទន់ភ្លន់តែទឹកមុខសំដែងមិនសូវសមរបាំអប្សរាជាទីគយគុណនិងជាទីនឹករលឹកពិតមែនប្រទេសកម្ពុជាមានវប្បធម៌និងអរិយធម៌ដ៏ល្អប្រណិតដូច្នេះសូមបងប្អូនចំនួនក្រោយសូមចូលរួមការពារអភិរក្សនិងជួយផ្សព្វផ្សាយបន្តឲ្យរបាំខ្មែរយើងកាន់តែល្បីរន្ទឺ